នេះដែរ ឬមួយគេយល់ថាខ្ញុំបបាយពួកគេអាក្រក់ពេកឬមួយគេយល់ថាខ្ញុំជាអ្នកបបាយពួកគេអាក្រក់ពេក មែនហើយមិនមែនទេមិនមែនទេគឺមិនមិនអាក្រក់ទេ បបាយសាច់ឈាមនឹងមិនអាក្រក់ទៀតឯងជាសត្វឈាមត្រជាក់មែនទេ អាក្រក់ហើយអូយអត់អាក្រក់ទេមិនអាក្រក់ទេក៏មិនមិនត្រូវដែរ ខ្ញុំមិនខ្វល់ថាអាក្រក់ឬមួយក៏អត់ទេសាច់ឈាមរបស់ខ្ញុំគឺត្រូវតែនៅជាមួយខ្ញុំគឺខ្ញុំនឹងប្រើមធ្យោបាយរបស់ខ្លួនឯងឲ្យពួកគេទៅជាមួយខ្ញុំ ហើយ ហ៊ានគម្រាមពួកយើងមកទៅផ្ដាស់មិនតាន់គ្រប់គ្រាន់ទេម៉ាមីសម្រានហើយពួកឯងត្រៀមខ្លួនហើយណែត្រៀមរួចហើយត្រៀមរួចហើយខ្ញុំគម្រាមគេតាំងពីយូរមិនស្មានថាគេមិនចេះកែហើយនៅតែខ្លាំងដៃថែមទៀតចង់បំបែកពួកយើងនិងម៉ាមីត្រូវតែផ្ដល់មេរៀនឲ្យគេហើយទៅបាន នៅមិនពិចារណាពីអារម្មណ៍ម៉ាមីអីបន្តិចគេជាប៉ាអាក្រក់មែនយើងត្រូវតែឲ្យគេស្ដាយក្រោយ មីនឹងត្រូវឲ្យពួកយើងខ្លាចជាក្មេងដែលគ្មានម្ដាយគំនុំនេះត្រូវតែសាងចាប់ផ្ដើម ខ្ញុំនឹងហែកក្រុមហ៊ុនរបស់គេ ខ្ញុំឲ្យហូអាជាកាត់យកភាគហ៊ុនគេទាំងអស់ បងប្រុសខ្ញុំធ្វើអីទៅ ឈៀងអាឯងលើកទឹកចិត្តពួកគេទៅ ល្អបងប្រុសខំប្រឹងឡើង អាឡូកោជឿតាំងផ្ដល់ដំណឹងទៅចាប់ពីថ្ងៃស្អែកនេះតទៅពេញមួយប្រទេសអ្នកណាក៏មិនឲ្យលក់ត្រីឲ្យត្រកូលចាងដែរ ប្រធានចាងមើលឯកសារទាំងនោះមានបញ្ហាដែរទេបើគ្មានទេខ្ញុំនឹងឲ្យមេធាវីបន្តក្តី មានអីទេ ខ្ញុំទៅចាត់ចែងភ្លាមអឺ ម៉ាមីខុសហើយម៉ាមីមិនចាក់ចេញពីពួកឯងជារៀងរហូតម៉ាមី ម៉ាមី ខ្ញុំពិនិត្យលម្អិតម្ដងទៀតទៅចាស់ បាទ ដូចជាអាក្រក់ពេកហើយ ប្រធានចាងមិនល្អទេគេហាក់ទំព័រពួកយើងត្រូវគេហែកហើយ ត្រូវហែកគឺជារឿងធម្មតាឲ្យខាងបច្ចេកទេសធ្វើទៅ ប្រធានចាងគេហែកផ្នែកបច្ចេកទេស អីគេខ្ញុំចិញ្ចឹមពួកលោកឲ្យធ្វើកិច្ចការអស់នេះពួកលោកបានជាឲ្យគេហើយបច្ចេកទេសទាំងមូលប្រហែលអ្នកធ្វើស្អីទៅ ប្រធានចាងអ្នកដែលហែកនោះគឺជាអ្នកដែលមានទេពកោសលយើងមិនមែនជាដៃគូពួកគេ បោះ ទេ ស្រាយបានល្អ5នាទីដោះស្រាយមិនបានទេពួកឯងនាំគ្នាចេញឲ្យអស់ទៅ ប្រធានចាងមិនល្អទេមានភាគហ៊ុនមួយចង់ដកចេញពីយើងភាគហ៊ុនពួកយើងចង់រលំហើយ ស្អីគេមើលទៅមានតែចង់ប្រឆាំងជាមួយយើងបើខាងទៀតប្រកបជាមិនតូចទេ ពេលវេលានៅសល់តិចណាស់ម៉ាមីចិត្តភ្ញាក់ហើយថ្ងៃនេះប៉ុណ្ណឹងសិនចាស់ រៀបចំចេញពីការងារ ថ្ងៃស្អែកចាំបន្តទៀត សួស្តីម៉ាមី ពួកឯងធ្វើអីហ្នឹង